จังกากาเปประณิตนั้นเกอาจเป็นปรับทาการยิงประณิตนั้นเนาะตอนละประณิตใดเนาะเป็นดุลเวียตึงปูให้ประณิตประมาณดองดังระตึงนี่จังตึงประณิต2ดองไอ้นอกเกประณิตหมอกเกประณิตใดยิงดุลมานี่มันสลบสลบก็ดังระตึงบ่ได้ระตึงปูทั้ง2ดองไอ้สมอบนากะไลมันดุลนอกវិញเกประณิตแต่ตึงได้ហើយតែម្ដងនេះប៉និត2ដងគេតឹងទៀតគេអធិនបកែតនៅក្នុងផងហើយខ្ញុំមកហ្នឹងទៅដល់ហ្នឹងខំទេប្រាប់ពេទ្យឲ្យគេតែចាំនឹងស្រាច់ពេទ្យដល់មកចាញ់ហ្នឹងហើយឥឡូវយើងនាំប្រពន្ធមក8ខែណោះបាទដោយសារតែគេថាទៅតឹងហ្នឹងហើយតើមិនបានទៅជាលែងទៅតឹងវិញវ៉ាអរគុណព្រះយេស៊ូវគ្រីស្ទណោះហើយបងប្អូននេះក៏មកទីឋានដែរនៅពេលដែលគាត់ចាប់ដើមអតិថានហើយអញ្ចឹងទៅក៏គាត់សួរតែមានកម្លាំងមានអីគាត់មកឈឺពោះគេកើតមកធម្មតាទៅបាទវ៉ាធម្មតាមែនណាអរគុណព្រះអង្គនេះគឺជាការមួយដែរអស់មកធ្វើការខំមែនតើទីមួយតួរបស់ផងព្រះសិគរទេផងមកអឺសួរចុះមិនលើថាមិនវះគេប៉ាត់ក្រវះរអីអត់គាត់និយាយគេវះនេះទេគេទៀតទេអឺតើណៃថតទៅមិនគេប៉និតទៅថតទៅវិចិណាត់ទុំណាស់បានមួយនេះទៅតឹងពោះរហូតថតប្រហែលដងទៅតឹងពោះរហូតចុះមិនដូចជាវាបានទៅមានបរាយមកអឺបាទតើដល់ពេលយើងអធិដ្ឋានហើយនេះក៏អំបិលកွာទៅវិញបើទៅឈឺពុះរបស់គុំពុះទៅដល់កាត់ត្បូងអូអឺចាំតែណាអរគុណព្រះអង្គយ៉ាងពុំមានព្រះអង្គឯងកុំអីនឹងវះអើតោះទៅព្រះអង្គឃើញដែរពេលមកអូមកបើតើមកចាក់ខ្លាញ់ណាយល់ពេលទៅឃើញទៅពីទៅឃើញនឹងចាំគុំឃើញដែរមកមើលអាចជិះកង់ទៅបងថែមអត់ហើយនៅទូទៅហឹមមកមកអាប់ទៀតណាអើយអូយថាមកហើយអរគុណព្រះអង្គអរគុណព្រះអង្គធំធំហឹមអញ្ចឹងដល់ពេលហ្នឹងមកដឹងគុណព្រះតើព្រះអង្គអស្ចារ្យប៉ុណ្ណាណាដូចបទចម្រៀងអី84ណោះប្រគុណណាប្រគុណដល់ព្រះអង្គគឺនៅពេលដែលយើងគ្មានគ្រាលំបាកឃើញទេព្រះគុណទ្រង់បានធ្វើនៅក្នុងគ្រាលំបាកពេលដែលយើងមានការលំបាកតរច្រកខ្លាំងប្រគុណរបស់ព្រះអង្គតែឲ្យយើងឃើញប្រគុណព្រះទៅពីកំពង់វិញណាវ៉ាសាំង